ដែលថែកអ៊ីតាលីមកវីគ្រឹះនៃអនាគតដ៏រឹងមាំនិងអង្គការស៊ីប៉ាមានសិភ័យច្រើនប្រភេទសម្រាប់អ្នកអានគ្រប់វ័យស៊ីប៉ានាំមកគេផ្នែកគុណភាព សូមអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិRFE នៅពេលនេះម៉ោង1រសៀលកម្មវិធីព័ត៌មានដែលរឹកមូនីកាលោកសំរងស៊ីថាយុទ្ធនាការឃោសនាបោះឆ្នោតត្រឹម25ថ្ងៃនឹងហាក់ក្បួនតែ4ដងគឺគ្រប់គ្រាន់ហើយយុវជនស្នើសុំឲ្យរដ្ឋាភិបាលពិនិត្យឡើងវិញលើគម្រោងសាងសង់ទំនប់វារីអគ្គិសនីសេសានក្រំពីរផ្លូវជាតិលេខ3និងលេខ 48នឹងកាន់តែមានសវត្ថិភាពសម្រាប់អ្នកបើកបរក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រជុំបន្ទាន់រឿងអំពើហិង្សានៅយេម៉ែនក្រោយភារកិច្ចរបស់អង្គការរដ្ឋអ៊ីស្លាមអាមេរិកជំលាសទ័ពសេសសល់ចេញពីយេម៉ែនលោកចនខារីប្រកាសថាភាគីធំៗត្រូវសាមគ្គីគ្នាក្នុងសំណុំរឿងកម្មវិធីនៅទន្លេអ៊ីរ៉ង់ ចំពោះមុខអ្នកគាំទ្រនៅប្រទេសបារាំងកាលពីល្ងាចថ្ងៃទី26មីនាលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានប្រកាសថាការកំណត់នៅក្នុងច្បាប់បោះឆ្នោតតំណាងរាស្ត្រដែលរដ្ឋសភាបានអនុម័តកាលពីថ្ងៃទី15មីនាថាយុទ្ធនាការឃោសនាបោះឆ្នោតមានរយៈពេលត្រឹមតែ26ថ្ងៃឬការដើរហែកក្បួនតាមផ្លូវពេលឃោសនាបោះឆ្នោតត្រឹមតែ4ដង គឺគ្រប់គ្រាន់ហើយទន្ទឹមនឹងនោះលោកសំរងស៊ីក៏បានបញ្ជាក់ជាថ្មីនៅគោលដៅរបស់គណៈបក្សសង្គ្រោះជាតិគឺការផ្លាស់ប្តូរតាមរយៈការបោះឆ្នោតលីមីងហួររីកាក្នុងកិច្ចប្រជុំជួនព័ត៌មានស្ដីពីព្រឹត្តិការណ៍នយោបាយចុងក្រោយនៅកម្ពុជាកាលពីថ្ងៃ26មីនានៅប្រទេសបារាំងលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានសម្ដែងការពេញចិត្តលើការកំណត់ក្នុងច្បាប់បោះឆ្នោតតំណាងរាស្ត្រដែលរដ្ឋសភាទើបអនុម័តកាល
ដែលមានការបញ្ជាឲ្យបើកហាងនៅថ្ងៃទី 1 ថ្ងៃក្នុងច្បាប់ចាស់មកត្រឹម 21 ថ្ងៃនោះគឺដើម្បីរក្សាអ្វីដែលគណៈបកសង្គ្រោះជាតិចង់បាននោះគឺការផ្លាស់ប្ដូរកោជបនិងការដាក់កោជបជាស្ថាប័នមានកំណត់ក្នុងរដ្ឋធម្មនុញ្ញ ចំពោះការកំណត់ក្នុងច្បាប់បោះឆ្នោតលើសិទ្ធិសេរីភាពដែលមានការកំណត់ផ្ដន់ទីតួលើសង្គមស៊ីវិលដែលបានជាប្រមាថបតិជនឬគណៈបកនយោបាយក្នុងពេលឃោសនាបោះឆ្នោតត្រូវបានលោកសំរងស៊ីលើកឡើងថាអាស្រ័យលើការបកស្រាយរបស់កោជបក្នុងនោះគណៈបកសង្គ្រោះជាតិក៏បានកំណត់ថាឲ្យរក្សានៅសិទ្ធិសេរីភាពនៃការបញ្ចេញមតិសរុបមកតាមលោកសំរងស៊ីច្បាប់បោះឆ្នោតនិងច្បាប់កោជបអាចទទួលយកបានទោះបីជាមិនល្អ 100% ដែរលោកសំរងស៊ីក៏បានបញ្ជាក់ជាថ្មីពីគោលដៅរបស់គណៈបកសង្គ្រោះជាតិគឺការផ្លាស់ប្ដូរជាការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតហើយគណៈបកសង្គ្រោះជាតិបដិសេធដាច់ខាតនៅការផ្លាស់ប្ដូរដោយប្រើកម្លាំងមានអំពើហិង្សាបង្ហូរឈាមនិងការធ្វើបដិវត្តខុសច្បាប់ជាដើមចំពោះមុខអ្នកគ្រប់គ្រងនៅប្រទេសបារាំងលោកសំរងស៊ីក៏លើកឡើងថាសមាជិកគោលជោបបថ្មីមានតុល្យភាពគឺ 4 4 1 ក្នុងនោះ4 រូបមកពីគណៈបកប្រជាជនកម្ពុជា4 រូបមកពីគណៈបកសង្គ្រោះជាតិនិង1រូបទៀតជាអិសរជនកណ្ដាលមិនលំអៀងដែលទទួលស្គាល់ដោយគណៈបកទាំងពីរកោជបថ្មីក៏មានចែងក្នុងរដ្ឋធម្មនុញ្ញនៅថ្ងៃ 27 ខែមេសាគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាចាប់ផ្ដើមដំណើរការនីតិវិធីជ្រើសរើសបេក្ខជនកោជបមុននឹងដាក់ជូនរដ្ឋសភាប្រជុំអនុម័តនិងប្រកាសសមាជិកទាំង9រូបរបស់កោជបថ្មី នៅថ្ងៃ13មេសាគឺមុនបុណ្យចូលឆ្នាំប្រពៃណីជាតិលោកស្រីទីមួយអាមេរិកមីសែលអូបាម៉ាបានចាក់ចេញពីប្រទេសកម្ពុជាហើយនៅវេលាម៉ោង 10 ព្រឹកថ្ងៃអាទិត្យនេះដែលមានការជូនដំណើរពីលោកស្រីមុនរ៉ានីហ៊ុនសែននៅឯអាកាសយានដ្ឋានខេត្តសៀមរាបសូមបញ្ជាក់ជូនថាលោកស្រីទីមួយអាមេរិកបានមកដល់ប្រទេសកម្ពុជានៅឯខេត្តសៀមរាបកាលពីយប់ថ្ងៃសុក្រទី22មិនិនាក្នុងដំណើរទស្សនកិច្ចរយៈពេល 3 ថ្ងៃរបស់លោកស្រ
ដែលបានចូលរួមក្នុងសកម្មភាពនេះ
ប្រជាពលរដ្ឋសហគមន៍ជីក្រែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបនៅថ្ងៃអាទិត្យទី22ខែមីនានេះប្រារព្ធពិធីបុណ្យខួបប្រាំមួយឆ្នាំនៃព្រឹត្តិការណ៍ប្រអប់ពហិង្សារំលោភសិទ្ធិមនុស្សក្នុងចំនួនដីធ្លីបានបង្ក្រាបកសិករដែលកំពុងច្រត់ស្រូវបណ្ដាលឲ្យ4នាក់របួសធ្ងន់និងរួមមានការចាប់ខ្លួនតំណាងសហគមន៍ 12នាក់ដាក់ពន្ធនាគារ 2ឆ្នាំកាលពីថ្ងៃទី22ខែមីនាឆ្នាំ2009គោលបំណងនៃពិធីបុណ្យគឺ
ដោយតបទៅនឹងសេចក្តីជូនដំណឹងរបស់សាលាខណ្ឌច្បាប់អំពើជុំវិញបញ្ហាគម្រោងអភិវឌ្ឍន៍ព្រែកបារាំងនៅក្នុងសហគមន៍តាងើងតាមសេចក្តីថ្លែងការណ៍ប្រជាសហគមន៍មិនជំទាន់នឹងគម្រោងអភិវឌ្ឍន៍នោះដែរប៉ុន្តែប្រជាពលរដ្ឋស្នើសុំយកការអភិវឌ្ឍន៍នៅកន្លែងនិងស្នើសុំឲ្យអាជ្ញាធរខណ្ឌឬសាលាក្រុងភ្នំពេញបង្ហាញប្លង់គោលពង្រីកព្រែកបារាំងនេះ ក្រុមបណ្ដាយុវជនកម្ពុជាហៅកថា CYN បានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាពិនិត្យឡើងវិញលើគម្រោងសាងសង់ទំនប់វារីអគ្គិសនីសេសានក្រំ២បើទោះបីជាការសាងសង់សម្រេចបាន30%ហើយក្តីថ្លៃនៅក្នុងកិច្ចពិភាក្សានៅក្នុងទិវាទឹកពិភពលោកខួបលើកទី22នៃឯកសារកោវិទ្យាល័យ Zamen នាថ្ងៃទី22មីនានេះក្រុមបណ្ដាយុវជនកម្ពុជាបានលើកឡើងអំពីផលប៉ះពាល់នៃការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រំ២ ដែលស្ថិតនៅតាមដងទន្លេសេសានក្នុងខេត្តរតនគិរីនិងពីអនាគតរបស់ទន្លេមេគង្គផងដែរលោកតមាឡៃប្រធានបណ្ដាយុវជនកម្ពុជាបានលើកឡើងថាយើងនៅតែមានសង្ឃឹមនៅក្នុងការជំរុញឲ្យរដ្ឋាភិបាលកម្ពុជាពិនិត្យឡើងវិញលើគម្រោងសាងសង់នេះដែលផ្អែកទៅលើកត្តាផលប៉ះពាល់សូមអញ្ជើញលោកនាងស្ដាប់ប្រសាសន៍របស់លោកតមាឡៃ នៅក្នុងប្រទេសមួយចំនួនក៏មានឧទាហរណ៍ដែរបើសិនជាការអវត្តរូបរាងវិស្នីក៏មានការបញ្ឈប់ដែរមានអញ្ចឹងយើងឃើញបាត់វិសោធន៍ឯសារប្រទេសចិនក៏មានការបញ្ឈប់ពីប្រទេសផ្សេងទៀតដែលយើងសង្កេតឃើញថាខ្វះប៉ះពាល់ធ្ងន់ធ្ងរគេបញ្ឈប់ដែរនេះជាឧទាហរណ៍មួយដែលយើងសង្កេតឃើញថាបើសិនជាខុសនីតិវិធីហើយខ្វះប៉ះពាល់នឹងវាធ្ងន់ធ្ងរមែនហើយបើសិនជារដ្ឋាភិបាលរកឃើញអាចខ្វះប៉ះពាល់ធ្ងន់ធ្ង
ចឹងបើសិនជាផលប៉ះពាល់ច្រើនគួរសារហើយនៅតែប៉ះពាល់មិនត្រូវបានដោះស្រាយជាប្រដៅប៉ះសែនអញ្ចឹងគឺយើងសង្កេតឃើញថាវាអាចហានិភ័យសម្រាប់ការអនុវត្តសុខភាពដែលឃើញថានៅតំបន់ផ្សេងៗហ្នឹងនៅតែបន្តរងគ្រោះអញ្ចឹងបើសិនជាតំបន់មួយមិនដែលបានសំណងតំបន់មួយប៉ះពាល់ហើយនៅតែបាត់បង់ប្រជាប្រិយប្រដ្ឋអញ្ចឹងក្រីសង្ឃឹមរបស់ប្រជាប្រដ្ឋឬក៏យុវជនហ្នឹងអត់មានក្រីសង្ឃឹមសម្រាប់រដ្ឋាភិប
ដែលបានរៀបចំប្រាសាទរបស់លោកទឹមម៉ាឡៃអំបញ្ញមិញនេះ ដែលឡាយគម្រោងបំពាក់បរិការសុវត្ថិភាពចរាចរណ៍សម្រាប់កំណត់ផ្លូវជាតិលេខ3ពីកំពតដល់វៀរិញនិងផ្លូវជាតិលេខ43ពីចំការលួងដល់ទីរួមខេត្តកោះកុងបានចាប់ផ្ដើមហើយនេះបើយោងតាមពីភ្នាក់ងារសារព័ត៌មានកម្ពុជាដែលរាយការណ៍ថាទីភ្នាក់ងារសារព័ត៌មានការអន្តរជាតិកូរ៉េខ្វាយការបានប្រគល់សម្ភារៈបរិការទាំងនោះឲ្យក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជាកាលពីថ្ងៃប្រហ័សនៅខេត្តកំពតនៅក្នុងក្របខ័ណ្ឌនៃជំនួយដំឡ
ដែលមានចម្ងាយ58គីឡូម៉ែត្រនិងផ្លូវជាតិលេខ38ពីចំការហ្លួងដល់ទីរួមខេត្តកោះកុងចម្ងាយ158គីឡូម៉ែត្រត្រូវបំពាក់ដោយបរិការសុវត្ថិភាពចរាចរណ៍ដែលជាជំនួយតម្លៃ3លាន2សែនដុល្លាររបស់ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកូរ៉េទីភ្នាក់ងារសាព័ត៌មានកម្ពុជាអាកាពេបានឲ្យដឹងការពីម្សិលមិញថា គម្រោងនេះបានចាប់ផ្តើមហើយបន្ទាប់ពីពិធីប្រគល់និងទទួលសម្ភារៈបរិក្ខារទាំងនោះបានរៀបចំធ្វើឡើងកាលពីថ្ងៃប្រហ័សនៅខេត្តកំពតបើតាមអាកាពេរដ្ឋមន្ត្រីក្រសួងសាធារណការកម្ពុជាបានអះអាងថាសមត្ថផលជាសម្ភារៈបរិក្ខារដែលត្រូវប្រើសម្រាប់បំពាក់នឹងកែសម្រួលផ្នែកខ្លះនៃកំណត់ផ្លូវទាំងពីរនោះមិនត្រឹមតែជួយការពារអាយុជីវិតប្រជាពលរដ្ឋកម្ពុជាឱ្យរួចផុតពីគ្រោះថ្នាក់ចរាចរណ៍ប៉ុណ្ណោះទេ ប៉ុន្តែសមត្ថផលទាំងនេះក៏ជួយដល់ការជំរុញកំណើនសេដ្ឋកិច្ចនិងសង្គមកម្ពុជានិងប្រជាពលរដ្ឋក្នុងតំបន់អាស៊ានទាំងមូលលោកត្រាំអ៊ីតឹកបានឲ្យដឹងតាមរយៈអាកាពេថា
ផ្លូវទាំងពីរខ្សែនេះជាផ្នែកមួយនៃផ្លូវអាស៊ានលេខ131ដែលភ្ជាប់ពីព្រំដែនកម្ពុជាថៃនៅកោះកុងមកកំណត់ផ្លូវជាតិលេខ3កាត់តាមផ្លូវជាតិលេខ31ហើយភ្ជាប់ព្រំដែនកម្ពុជាវៀតណាមនៅម្ដុំលោកខេត្តកំពតលោករដ្ឋមន្ត្រីបន្តទៀតថាការដឹកជញ្ជូនតាមបណ្ដាញផ្លូវជាតិលេខ3និងលេខ41នេះក៏អាចជួយសម្រួលដល់សកម្មភាពដឹកជញ្ជូនទៅកាន់កំពង់ផែអន្តរជាតិនានាក្នុងតំបន់តាមរយៈកំពង់ផែខេត្តព្រះសីហនុផ
ជាចំណែកមួយក្នុងការជួយដល់ការខិតខំរបស់គណៈកម្មាធិការជាតិសវត្ថិភាពចរាចរណ៍ក្នុងការកាត់បន្ថយចំនួនអ្នកស្លាប់និងករណីគ្រោះថ្នាក់ចរាចរណ៍ដែលជាគោលនយោបាយអាទិភាពរបស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាអង្គការសហប្រជាជាតិផងដែរនេះបើតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជាអាកាពេដែលផ្អែកតាមសម្ដីរបស់លោករដ្ឋមន្ត្រីត្រាំអ៊ីតាក់ ទន្ទឹមនឹងនេះដែរបើតាមអាកាពេអ្នកស្រីបែលសុខហ៊ីប្រធានការិយាល័យទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិសាធារណរដ្ឋកូរ៉េប្រចាំនៅកម្ពុជាបានថ្លែងផងដែរថាដើម្បីឲ្យគម្រោងនេះសម្រេចបានជោគជ័យហើយការសហការរវាងប្រទេសទាំងពីរទទួលបានជោគជ័យអ្នកស្រីសង្ឃឹមថាអ្នកទាំងអស់គ្នាដែលពាក់ព័ន្ធក្នុងគម្រោងបំពាក់បរិការសុវត្ថិភាពចរាចរណ៍នៅលើផ្លូវជាតិលេខ3និងផ្លូវជាតិលេខ48នេះនឹងស្គាល់ពីតួនាទីរៀងៗខ្លួន
ស្ដីពីស្ថានភាពនៅប្រទេសយេម៉ែនក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងបានកិច្ចប្រជុំបន្ទាន់មួយនៅថ្ងៃអាទិត្យនេះលើករណីអំពើហិង្សាដែលបានកើតឡើងនៅក្នុងប្រទេសយេម៉ែនក្រោយពីសារព័ត៌មានបានជម្រាបប្រជាពលរដ្ឋរបស់ខ្លួនក្រៅមូលហេតុសំទោសក្រៅមូលហេតុសុវត្ថិភាពសៀងភារៈជួនប៉ារ៉ាមីនពិសដា ការប្រជុំនឹងចាប់ផ្ដើមតាមរយៈការស្នើសុំរបស់ប្រធានាធិបតីប្រទេសយេម៉ែនបន្ទាប់ពីមានអំពើហិង្សាផ្ទុះគ្រាប់បែកអតិឃាតមួយបានកើតឡើងហើយបានសម្លាប់មនុស្សប្រមាណ142នាក់ការបំផ្ទុះគ្រាប់បែកអតិឃាតនេះត្រូវបានអះអាងថាបង្កឡើងដោយក្រុមអង្គការរដ្ឋអ៊ីស្លាមនិកាយសុនីកាលពីថ្ងៃសុក្រទី20ខែមីនាតាមរយៈលិខិតមួយរបស់ខ្លួនកាលពីថ្ងៃសុក្រ ប្រធានាធិបតីប្រទេសយេម៉ែនលោកហាឌីបានសរសេរថាអំពើហិង្សានិងអក្រិតកម្មដែលបង្កឡើងដោយក្រុមឧទាមហាធីរួមទាំងក្រុមសម្ព័ន្ធមិត្តរបស់ពួកគេមិនត្រឹមតែធ្វើឲ្យប៉ះពាល់ដល់សន្តិសុខក្នុងប្រទេសយេម៉ែនប៉ុណ្ណោះទេតែថែមទាំងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខក្នុងតំបន់និងពិភពលោកផងដែរ ក្នុងលិខិតដដានោះលោកប្រធានាធិបតីប្រទេសយេម៉ែនបានសរសេរថាខ្ញុំសូមអំពាវនាវសម្រាប់ការអន្តរាគមន៍របស់អ្នកលើគ្រប់មជ្ឈបាយទាំងអស់ដែលមានដើម្បីបញ្ឈប់នូវការឈ្លានពានមកលើរដ្ឋាភិបាលស្របច្បាប់ដែលអាចធ្វើឲ្យមានការបែកបាក់និងធ្វើឲ្យប្រទេសយេម៉ែនគ្មានស្ថិរភាពនិងសន្តិភាពកិច្ចប្រជុំនឹងធ្វើឡើងដោយអនុញ្ញាតឲ្យបេសកជនៃប្រទេសជាសមាជិកទាំង15របស់អង្គការសហប្រជាជាតិបានស្ដាប់នូវស្ថានភាពបច្ចុប្បន្នរប
ដោយជាបុគ្គលម្នាក់បានចូលរួមយ៉ាងសកម្មក្នុងការផ្សះផ្សាសម្រុះសម្រួលចំនួនជាច្រើនខែមកហើយក្នុងប្រទេសយេម៉ែនតំណាងមកពីប្រទេសយេម៉ែននិងប្រទេសកាតាក្នុងជួបគ្នាក្នុងចំនួនបិទវីមួយមុនពេលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានកិច្ចប្រជុំផ្លូវការមន្ត្រីការទូតបានបញ្ជាក់ថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអាចនឹងអនុម័តនូវសេចក្តីប្រកាសមួយក្នុងថ្ងៃនេះផងដែរប៉ុន្តែសេចក្តីប្រកាសនោះប
ដែលបានបង្កឡើងដោយសារតែបញ្ហាមួយចំនួនដូចជាបញ្ហាវិបត្តិនយោបាយបញ្ហាទឹកដីនិងការកើនឡើងនៃអំពើហិង្សារវាងក្រុមឧទ្ទាមហាធីក្រុមអ៊ីស្លាមនិកាយស៊ុនីនិងក្រុមអាល់កៃដា ចំណែកសហរដ្ឋអាមេរិកបានធ្វើការជំនឿទាហានជាង100នាក់ដែលកងកម្លាំងទ័ពពិសេសសេសសល់ចុងក្រោយចេញពីទឹកដីយេម៉ែនមូលហេតុគឺបណ្ដាលមកពីស្ថានភាពសន្តិសុខធ្លាក់ចុះដុនដាខ្លាំងជាពិសេសក្រោយពីមហាភារវកម្មរបស់ពួកអង្គការអ៊ីស្លាមកាលពីថ្ងៃសុក្រដែលបានផ្ដាច់ជីវិតមនុស្សអស់ជិត150នាក់យើងស្ដាប់អៀនសុកមិញ ទីហានអាមេរិកដែលទូរទស្សន៍ CNN បានបង្ហាញព័ត៌មានមុនគេទាក់ទងនឹងការជម្លៀសខ្លួនចេញពីទឹកដីយេម៉ែនគឺជាកងពលចុងក្រោយនៃទ័ពពិសេសរបស់អាមេរិកដែលមានបេសកកម្មប្រយុទ្ធប្រឆាំងនឹងចលនាភេរវនិយមឯកេដានិងក្រុមបណ្ដាញស្និទ្ធនឹងចលនាទាំងអស់នេះនៅក្នុងប្រទេសយេម៉ែន
កាលពីខែមុនសហរដ្ឋអាមេរិកទើបប្រកាសបិទទ្វារស្ថានឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅទីក្រុងសាណាបន្ទាប់ពីមានការវាយលុកចូលត្រួតត្រារដ្ឋធានីពីសំណាក់ក្រុមប្រដាប់អាវុធឈីអ៊ីតហួតជីប៉ុន្តែកាលពីថ្ងៃសុក្រទី22នេះគឺជាលើកទី1យេម៉ែនបានរងគ្រោះភេរវកម្មដែលម្ដងនេះគឺជាស្នាដៃរបស់ពួកអង្គការរដ្ឋអ៊ីស្លាមផលវិបាកមានធ្ងន់ធ្ងរខ្លាំងទាំងខាងជីវិតមនុស្សមានស្លាប់យ៉ាងហោចណាស់130នាក់និងរបួស
ពួកអង្គការរដ្ឋអ៊ីស្លាមកំពុងតែជ្រៀតយកចំណាញ់ពីបរិបទដ៏អាណាធិបតេយ្យនៅក្នុងប្រទេសយេមែននេះដើម្បីតាំងខ្លួនធ្វើជាមេកោយវាទីអំណាចក្នុងប្រទេសនេះ Yemen កំពុងធ្លាក់មកជួញនៃសង្គ្រាមស៊ីវិលដោយបែងចែកប្រទេសជាពីរចំណែកខាងជើងកាន់កាប់ដោយពួកហ៊ូទីនិកាយស៊ីអ៊ីតគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់និងខាងត្បូងវិញគ្រប់គ្រងដោយកងកម្លាំងនិកាយស៊ីនីតជាសម្ព័ន្ធរបស់ប្រធានាធិបតីយេមែនស្និទ្ធនឹងប្រទេសអារ៉ាប៊ីសាអូឌីត លោកប្រធានាធិបតីយេមែនដែលបានបង្ខំខ្លួនរត់គេចខ្លួនទៅភៀសខាងត្បូងក្រោយពីមានការវាយនិងឃាត់ខ្លួនទុកនៅក្នុងទីក្រុងពីសំណាក់ពូស៊ីអ៊ីតហ៊ូទីកាលពីខែមុនមកលោកបានចេញបរិហារអំពីអំពើភេរវកម្មរបស់អង្គការរដ្ឋអ៊ីស្លាមនិងបានប្រកាសប្រយុទ្ធប្រឆាំងនឹងឥទ្ធិពលរបស់អ៊ីរ៉ង់នៅយេមែន លោកប្រមុខរដ្ឋក៏បានអំពាវនាវឱ្យលើកទីមួយតាំងពីចក្រទូតឲ្យគ្រប់ភាគីពាក់ព័ន្ធនៅយេមែនទាំងអស់ចូលទៅកាន់តុចរចាដើម្បីដោះស្រាយវិបត្តិយោបាយ លោកប្រធានាធិបតីតូនីស៊ីបេជីអេសអេស៊ីបាននិយាយថាភាពបរាជ័យផ្នែកសន្តិសុខបានបង្កឲ្យកើតមានការវិប្រហារនៅសារមន្ទីរជាតិរបស់តូនីស៊ីកាលពីពេលថ្មីៗនេះតាមរយៈកិច្ចសម្ភាសន៍ជាមួយប្រព័ន្ធផ្សព្វផ្សាយបារាំងកាលពីថ្ងៃសៅរ៍ម្សិលមិញលោកប្រធានាធិបតីតូនីស៊ីបានមានប្រសាសន៍ថាវាគឺជាបរាជ័យដែលមានន័យថាក្រុមប៉ូលីសនិងភ្នាក់ងារសម្ងាត់មិនបានធ្វើការជាប្រព័ន្ធបានល្អគ្រប់គ្រាន់នៅក្នុងការធានាពីសុវត្
ការបោះឆ្នោតរបស់អ៊ីស្រាអែលដែលបង្ហាញថាលោកបេនជាមីនណេតានយ៉ាហ៊ូឈ្នះការបោះឆ្នោតនោះមិនមានឥទ្ធិពលលើការការពាររបស់លោកចំពោះកិច្ចព្រមព្រៀងណាមួយជាមួយប្រទេសអ៊ីរ៉ង់នោះទេ។លោកអូបាម៉ាបាននិយាយប្រាប់សារព័ត៌មានអនឡាញអាមេរិក The Huffington Post កាលពីថ្ងៃសុក្រថាលោកថាការបោះឆ្នោតនៅអ៊ីស្រាអែលនឹងមិនខ្លាចជាផលប៉ះពាល់សំខាន់ដល់កិច្ចព្រមព្រៀងណាមួយជាមួយអ៊ីរ៉ង់នោះទេ។លោកប្រធានាធិបតីអាមេរិកលើកឡើងដូចនេះស្របពេលដែលការចរចាជាមួយប្រទេសមហាអំណាចទាំង៦ជាមួយនឹងអ៊ីរ៉ង់ស្ដីពីកម្មវិធីនុយក្លេអ៊ែរកំពុងតែប្រព្រឹត្តទៅយ៉ាងតានតឹងនៅក្នុងក្រុងលូសានប្រទេសស្វីសដោយមានលេចឮឡើងថាភាគីទាំង៦ដែលកំពុងតែចរចាជាមួយអ៊ីរ៉ង់កំពុ
ឆ្នាំមកហើយបច្ចុប្បន្នភាគីដែលចូលរួមចរចាជាមួយអ៊ីរ៉ង់មានចំនួន6ប្រទេសគឺសហរដ្ឋអាមេរិកបារាំងអាល្លឺម៉ង់អង់គ្លីចិននិងរុស្ស៊ី កន្លងមកភាគីទាំងអស់បានកំណត់អសនវិជ្ជាដំណាក់ដំណាក់ដើម្បីជំរុញឲ្យភាគីទាំងអស់ប្រឹងប្រែងសម្រេចឲ្យបាននៅការព្រមព្រៀងលើចំណុចសំខាន់សំខាន់ដែលត្រូវកំណត់ក្នុងកិច្ចព្រមព្រៀងចុងក្រោយបច្ចុប្បន្ននេះភាគីទាំងអស់កំពុងជួបប្រជុំគ្នានៅក្នុងក្រុងលូសានប្រទេសស្វីសភាគីទាំងអស់មានពេលរហូតដល់ថ្ងៃទី31មីនាដើម្បីស្រុះស្រួលគ្នាលើចំណុចសំខាន់ៗចំណែកឯការបរិច្ឆេទចុងក្រោយដែលត្រូវសម្រេចឲ្យបាននៅកិច្ចព្
ដែលបានបញ្ជាក់ថារដ្ឋាភិបាលអឺរ៉ុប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 បានបញ្ជាក់ថារ
ខែមីនានេះទេដូច្នេះគេមិនចាំបាច់បង្ខំឲ្យមានកិច្ចព្រមព្រៀងនយោបាយបណ្ដោះអាសន្នមុនដាច់ខែមីនាឡើយ
ការធ្វើការដោយតក់ក្រហល់បែបនេះអាចបង្កឲ្យមានផលវិបាកទៅថ្ងៃក្រោយព្រោះការសំណុំរឿងមួយគ្រាអេរ៉ង់មានលក្ខណៈស្មុគស្មាញដែលតម្រូវឲ្យភាគីទាំងអស់យកពេលពិភាក្សាគ្នាបានមកចត់ទោះបីជាយ៉ាងណានៅថ្ងៃសៅរ៍ទី 26 មីនានេះលោកចនខេរីប្រមុខការទូតអាមេរិកបានចេញមកអះអាងថាអាមេរិកគ្មានចេតនាបង្ខំធ្វើកិច្ចព្រមព្រៀងនេះឲ្យតែបានឆាប់រហ័សនោះទេលោកបញ្ជាក់ថាអាមេរិកក៏ដូចជាភាគីទាំងអស់ចង់បានកិច្ចព្រ
ដែលភាគីទាំងអស់ត្រូវធ្វើការសម្រេចចិត្តលោកបានឆ្លៀតបន្ថែមថាស្ថិតក្នុងកាលៈទេសៈនេះភាគីទាំងអស់គួរណាតែសាមគ្គីគ្នាឈរលើកជំហរតែមួយមិនមែនរិះគន់បញ្ចាច់បញ្ចាយគ្នាបែបនេះទេសូមបញ្ជាក់ផងដែរថាលោកជុនខេរីនឹងធ្វើដំណើរទៅទីក្រុងឡុងជាទីដែលលោកនឹងជួបពិភាក្សាគ្នាជាមួយប្រមុខការទូតអង់គ្លេសបារាំងនិងអាល្លឺម៉ង់ដើម្បីនិយាយគ្នាត្រង់ទៅត្រង់មកទាក់ទងទៅនឹងភាពមិនចុះសម្រុងគ្នានេះរីឯ
ដែលបានគម្រាមដល់ការបង្ហោះបាឡុងដែលភ្ជាប់នៅឌីវីឌីរឿងThe Interview ចូលទៅក្នុងប្រទេសកូរ៉េខាងជើងតាមគម្រោងក្រុមសកម្មជនកូរ៉េខាងត្បូងនិងបង្ហោះបាឡុងភ្ជាប់នៅឌីវីឌីចំនួន10,000ឌីសនិងខិតក្បានអំពីខ្សែភាពយន្តបាទកំ្លែងរឿងThe Interview ប្រមាណជា500,000សន្លឹកឆ្លងកាត់ព្រំដែនចូលទៅក្នុងប្រទេសកូរ៉េខាងជើងនៅថ្ងៃទី26មីនាខាងមុខនេះក្រុមយោធាកូរ៉េខាងជើងនៅជួរមុខតាមបណ្ដាព្រំដែនបានប្រកាសប្រាប់យោធ
ចំពោះការបង្ហោះបាឡុងនោះវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយផ្សេងទៀតដែលក្នុងនោះរួមមាននាទីបច្ចុប្បន្នភាពពិភពលោកក្នុងសប្ដាហ៍នេះគឺជាការសារព្រឹត្តិការណ៍អន្តរជាតិសំខាន់ៗរៀបចំជូនដៃហេយូដាំបន្តមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃឯមានលើកឡើងអំពីអត្រាសិស្សស្រីនៅកម្ពុជាខ្ពស់តែតែជាងសិស្សប្រុសចុងក្រោយគឺជានាទីប្រវត្តិសាស្ត្រពិភពលោកដែលរៀបចំដោយសេងឌីណាលើកឡើងអំពីអន្តរាគមន៍របស់ចិននៅក្នុងសង្គ្រាមកូរ៉េបច្ចុប្បន្នភាពពិភពលោកក្នុងសប្តាហ៍នេះតើនៅទូទាំងពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់សំខាន់អ្វីខ្លះកើតឡើងសូមអញ្ជើញលោករនាងស្ដាប់ហេងឧត្តមនៅថ្ងៃច័ន្ទទី16មីនាដើមសប្តាហ៍នេះរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកលោកจอห์น ខេរីបានផ្ដើមដំណើរទស្សនកិច្ចជាមួយសមាភិកអ៊ីរ៉ង់លោកមហាម៉ាត់ Java Jarif នៅប្រទេសស្វីសដើម្បីជជែកពីបញ្ហានុយក្លេអ៊ែរអ៊ីរ៉ង់តាមការបញ្ជាក់ពីមន្ត្រីអាមេរិកជំនួបនៅស្វីសនេះគឺជាដំណើរនៃការចរចាយ៉ាងសំខាន់ដើម្បីត្រួសត្រាយដំណោះស្រាយបញ្ហានុយក្លេអ៊ែរដល់ជំរងចម្រាស់របស់រដ្ឋអ៊ីរ៉ង់ដែលនឹងត្រូវដល់ថ្ងៃកំណត់ព្រមព្រៀងក្នុងចុងខែមីនានេះរុស្ស៊ីបានបើកធ្វើសមយុទ្ធដោយឥតប្រកាសឲ្យដឹងជាមុននៅភីអូដរប្រទេសលំហាត់សឹកខ្នាតធំនេះតាមប្រសាសន៍របស់រដ្ឋមន្ត្រីការទូតរុស្ស៊ីបានចាប់ផ្ដើមនៅថ្ងៃច័ន្ទទី16មីនាហើយនឹងបន្តរហូតដល់ថ្ងៃទី21មីនាការប្រព្រឹត្តទៅនេះគឺស្របទៅនឹងបទបញ្ជារបស់លោកប្រធានាធិបតី Vladimir Putin ក្នុងឋានៈជាអគ្គមេបញ្ជាការជាន់ខ្ពស់បំផុតដើម្បីផ្ទៀងផ្ទាត់មើលដោយឥតប្រកាសដឹងជាមុនអំពីការត្រៀមប្រយុទ្ធនៃកងទ័ពរុស្ស៊ីនៅតំបន់សមុទ្រអាតិកបៃឧដរនៃប្រទេសលំហាត់សឹកនេះជួនចំពេលគ្នានឹងសមយុទ្ធប្រាក់សម្ព័ន្ធអូតង់នៅឯសមុទ្រខ្មៅផងនិងតំបន់បាទីកផងដែលជិតជាប់ទៅនឹងព្រំដែនរុស្ស៊ីនៅថ្ងៃអង្គារកន្លងទៅនេះជនជាតិនូវែលសេឡង់ម្នាក់រួមជាមួយនឹងជនជាតិភូមា2នាក់ផ្សេងទៀតត្រូវបានតុលាការភូមាកាត់ទោសឲ្យជាប់ពន្ធនាគារម្នាក់ៗ2ឆ្នាំកន្លះក្រោមបទចោទប្រកាន់ថាបានប្រមាថពុទ្ធសាសនាចំណែកអង្គការសិទ្ធិមនុស្សវិញបានហៅការកាត់ទោសនេះថាគឺជាការរំលោភលើសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិនៅស៊េរីទាហានជើងអាកាសបានបាញ់ទម្លាក់យន្តហោះស៊ើបការណ៍ដ្រូនរបស់សហរដ្ឋអាមេរិកមួយគ្រឿងដែលបានហោះហើរលើតំបន់គ្រប់គ្រងដោយប្រធានាធិបតីស៊េរីលោកបាសាអាឡាសាដក្រុងវ៉ាស៊ីតោនមិនទាន់បានបញ្ជាក់អំពីព័ត៌មាននេះទេតែប្រភពការពារជាតិបានបង្ហើបថាសហរដ្ឋអាមេរិកបានបាត់ទំនាក់ទំនងជាមួយនឹងយន្តហោះដ្រូនមួយគ្រឿងដែលបានហោះហើរលើភាគនិរតីប្រទេសស៊េរី
ថ្ងៃពុធនៅអាហ្គានីស្ថានយន្តហោះបំផ្ទុះគ្រាប់បែកអតិឃាតដែលធ្វើឡើងដោយក្រុមតាលីបង់បានវាយប្រហារលើក្រុមមន្ត្រីជាន់ខ្ពស់ថ្នាក់ខេត្តដែលបានបង្កឲ្យជនស៊ីវិល បន្ទាប់ពីពីខែនៃព្រឹត្តិការណ៍ដែលខ្មែរកំពុងបាញ់សម្លាប់មនុស្សដល់ 17នាក់នៅក្រុងប៉ារីរដ្ឋាភិបាលបារាំងនៅថ្ងៃពុធត្រូវដល់ពេលដាក់ស្នាវិធានការមួយចំនួនក្នុងគោលដៅធ្វើឲ្យប្រសើរឡើងនៃការឃ្លាំមើលសកម្មភាពក្រុមជីហាតសេចក្តីព្រាងច្បាប់មួយនេះនឹងអនុញ្ញាតឲ្យអាជ្ញាធរបារាំងត្រួតពិនិត្យលើជនសង្ស័យដែលក្រុមធ្វើសកម្មភាពភេរវកនិយមដោយពុំចាំបាច់មានការអនុញ្ញាតពីតុលាការនោះទេសេចក្តីព្រាង
ដែលបានបញ្ចប់ការសិក្សាថ្ងៃនៅក្រុងសេនដាយប្រទេសជប៉ុនបានបិទបញ្ចប់នៅថ្ងៃពុធទី18មីនាជាលទ្ធផលសន្និសីទបានអនុញ្ញាតឲ្យចេញនៅវិធានការបង្ការមួយចំនួនសម្រាប់រយៈពេល15ឆ្នាំខាងមុខពលគឺពីឆ្នាំ2015ដល់2030 តែលទ្ធផលនេះត្រូវបានអង្គការក្រៅរដ្ឋាភិបាលជាច្រើនវាតម្លៃថានៅមានលក្ខណៈតិចតួចស្រួលស្ដាយនៅឡើយព្រមទាំងបានបរិហារទៅក្រុមប្រទេសអ្នកមានពីបទមិនបានបំពេញកាតព្វកិច្ចនិងគោរពពាក្យសន្យារបស់ខ្លួនឲ្យបានត្រឹមត្រូវ លោកអ្នកនេះកំពុងស្ដាប់ការសង្ខេបបច្ចុប្បន្នភាពពិភពលោកក្នុងសប្ដាហ៍នេះ មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលចិននិងជប៉ុនបានជួបជុំគ្នាកាលពីថ្ងៃប្រហ័សកន្លងទៅនេះនៅក្រុងតូក្យូប្រទេសជប៉ុនដើម្បីជជែកគ្នាអំពីបញ្ហាសន្តិសុខរវាងប្រទេសទាំងពីរនេះគឺជាការប្រជុំថ្នាក់មន្ត្រីជាន់ខ្ពស់ទទួលបន្ទុកកិច្ចការសន្តិសុខលើកទី1ក្រោយពីត្រូវបានផ្អាកអស់រយៈពេល4ឆ្នាំដោយសារតែមានភាពតានតឹងរវាងប្រទេសទាំងពីរជាពិសេសជុំវិញចំនួនដែនសមុទ្រនិងជុំវិញបញ្ហាប្រវត្តិសាស្ត្រសម័យស
មានការចូលរួមពីសំណាក់មន្ត្រីជាន់ខ្ពស់ថ្នាក់អនុរដ្ឋមន្ត្រីក្រសួងការបរទេសនិងមន្ត្រីមកពីក្រសួងការពារជារបស់ប្រទេសទាំងពីរយោងតាមសេចក្តីរាយការណ៍របស់កាសែតក្នុងស្រុកនិងប្រភពពីមន្ត្រីរដ្ឋាភិបាលដែលសូមមិនបញ្ចេញឈ្មោះមន្ត្រីជាន់ខ្ពស់នៃប្រទេសទាំងពីរនឹងជជែកពិភាក្សាគ្នាទៅលើសំណុំរឿងសំខាន់ៗមួយចំនួនតាក់ទងទៅនឹងបញ្ហាសន្តិសុខក្នុងនោះក៏មានផងដែរបញ្ហាក្តៅតាក់ទងទៅនឹងចំនួន
ត្រូវបានធ្វើឡើងតាំងពីខែមករាឆ្នាំ 2006 នេះបញ្ជាក់ថាការចប់ខ្សែបទទី គូកាត់សម្គាល់ថាចាប់តាំងពីយោធាធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលរបស់លោកស្រីជីងឡាចេញពីអំណាចចំនួនករណីប្តឹងផ្តល់និងផ្តន្ទាទោសដាក់ពន្ធនាគារក្រោមបទចោទប្រកាន់ជាប្រមាថប្រមាថសត្វចេតនាឡើងមិនឈប់ឈរយើងស្ដាប់ជាបុប្ផាដែលបច្ចុប្បន្នអន្តរជាតិបានចាប់ផ្សាយការពីថ្ងៃសុក្រទី 20 មីនានៅក្នុងវ័យ63ឆ្នាំអូភីចាន់សុកសៃត្រូវបានចាប់ខ្លួនបន្ទាប់ពីគាត់បានគូអសរនៅក្នុងបន្ទប់បង្គន់មួយនៅក្ន
ក្រុមស្រង់យកតែអាននៅក្នុងសាវនាការនោះលោកតាច័ន្ទសុកសាយបានរិះគន់របបសឹកដែលបានធ្វើរដ្ឋប្រហារយោធាកាលពីថ្ងៃសុកតុលាការយោធាថៃបានកាត់ទោសលោកតាម្ចាស់អសរឲ្យជាប់គុកដល់ 8 ដែលមិនបានចូលរួមនៅក្នុងសាវនាការនៅតែមិនដឹងថាតើលោកតាច័ន្ទសុកសៃបាននិយាយអ្វីនៅក្នុងគំនូអសរបស់ខ្លួនទេពីព្រោះថាអ្នកកសែតមិនអាចសរសេរស្រង់គ្នាដែលគាត់បានសរសេរនៅក្នុងច្បាប់ជេរប្រមាថព្រះជេស្តាការស្រង់សរសេររឺក៏និយាយចុះផ្សាយពាក្យដែលមានន័យជេរប្រមាថព្រះមហាក្សត្រនោះត្រូវបានចាត់ទុកជាសកម្មភាពជេរប្រមាថព្រះមហាក្សត្រដែរសកម្មភាពចាប់ចងឲ្យនឹងការកាត់ទោសដាក់ពន្ធនាគារនៅក្រោមបទចោទប្រកាន់ជេរប្រមា
គេមិនដឹងថាតើករណីចាប់ចងនៅក្នុងរឿងជាប្រមាថព្រះមហាក្សត្រនេះការឡើងដោយសារតែរបបសឹកបានយកលេសប្រាច្បាប់នេះដើម្បីបិទសិទ្ធិសេរីភាពបុគ្គលដែលរីកគុណប្រឆាំងនឹងខ្លួនឬមួយក៏ចំនួនករណីជាប្រមាថសត្វថៃនេះបានកើនឡើងដោយសារតែប្រជាជនថៃទ្រាំលែងបានទៅនឹងរបបសឹកយោធាដែលគ្រប់គ្រងដោយរាជវង្សថៃនោះ អង្គការការពារសិទ្ធិមនុស្សវិញបានរិះគន់របបសឹកថៃថាបានយកច្បាប់ជាប្រមាថព្រះមហាក្សត្រទៅធ្វើជាអាវុធដើម្បីបិទសិទ្ធិសេរីភាពបញ្ចេញមតិនៅក្នុងប្រទេសថៃដែលពេលនេះកំពុងតែជួបវិបត្តិរីកបល្ល័ងរកអ្នកស្នងរដ្ឋមន្ត្រីពេទ្យរហូតមកនេះគឺជាការសង្ខេបបច្ចុប្បន្នភាពពិភពលោកប្រចាំសប្តាហ៍ នៅថ្ងៃទី22មីនាគឺជាទិវាអន្តរជាតិនៃប្រទេសនិយាយភាសាបារាំងដែលគេឲ្យឈ្មោះជាភាសាបារាំងថា Journée Internationale de la Francophonie គូបញ្ជាក់ថាអង្គការអន្តរជាតិនៃប្រទេសនិយាយភាសាបារាំង Organisation Internationale de la Francophonie ហៅកាត់ថា OIF បានបង្កើតឡើងកាលពីឆ្នាំ 1990
miền mà phây bà tê châu rùm, hai sọp thái miền rốt nâng rốt thả bị bà sở rốt chùm nuôn chất sợp rạm bí. Nông nô miền hà sợp rạm bí cư chìa bà tê sạm chất, nhưng mà phây cư chìa bà tê sẵn kết cả. Và ai tạm ca xoan để thang rồi bỏ rộ bài ca nơi chân nằm bí bọn mập bún, rồi bỏ OEF, bỏ sân bà ca rì chùm ra nơi ca sắc xa bí xa bà răng nơi tài bản tó, nơi tu trang bí phục lốt chùm nuôn nẹ nơi dây bí xa bà răng nâng ca lăng tự đó, rạm bí ดำเนินการตัดในขนมปีพบโลกบานการล้างจีรินหลอดไงบัพเพย์ปีโรยในตะกรามได้ตรวจบานเกปราปราโฮกำหนดปีไงมนตีเวียตัดปีพบโลกองค์การสหประชาชาติบานนำปีวันนิ้วในขนมระบายการระบอกล้วนเจนไซการปีไงซอกส่งเอาเกกายปลายระบีปราปราตัดดอกแจกชี้ดังใบชีเวียงกาควักตัดปราปราในชั่นนำปีปอนสามสิบ ประชมกนังอำเภอหงสาเพลเพชรจับรุมลบสตรีการล่างอัดจุดโชว์ในขนมปฏิรัฐบาลอินเดียบานสมรัฐในสกายไซมุสลิมนี้ดักกำรัดอวิมีการเชิญเรือบุรีเกียร์สตรีเพชรเสกใดสมรัฐดักกรมประชาในยุโรปมันไตรเติบนังจุ่มนมอาเนมัดนี้เชี่ยจุ่มได้มวยในวิธีในการปุ่งเริงฉบับซอนในซอกสวัสดิ์เพียบประชังในการรุมลบบังเปลี่ยนเพลเพชรเลือดสตรีนังมีการบัตโตบัญชีเรียกขนมจูบุรีอัมปีอำเภอหงสาเลือดสตรี จากปีเป็นต่อเติร์ดในขนมจุ่มน้ำเนี่ยเงียบบริจิเรเรทำไมใบเนี้ยเมียนยังหอยนะมันเนี้ยจีสตรียื่นมาจับการสังขัยปัจจุบันอภิบิภพโลกขนมซาปลานี้ดาวนิจยอมปีสังหะบรัยสถานอภิบจุ่มเงือบอลลูกลีฟันจูการแต่ดอนดาบเติร์ดดอนดาบเติร์ดในบทตามรถถ่ายปีบ้าได้บานเด็ดดังการปิดขายสายมุสลิมขนมออกการได้สำหรับชีบบ้าในมันตีเป็ดบอลลูกลีคือบานเชียนโจตลอดสัปดาห์ที่ปรำปีหายลูกลีฟันจูเมียนอาจูกายสมบูรณ์ชั้นบานโจสำหรับชีบบ้าขนมมันตีเป็ดการปิดขายที่
ហើយជំងឺរបស់លោកស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរកម្មវិធីនេះសហការឧបត្ថម្ភដោយដៃថេបអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំនិងអង្គការស៊ីប៉ាមានសិភ័យច្រើនប្រភេទសម្រាប់អ្នកអានគ្រប់វ័យស៊ីប៉ាណូមូកេផ្នែកគុណភាព កម្ពុជាដែលជាគោលដៅមួយនៃការប្រឹក្សាដើមឲ្យកុមារីទៅរៀនមានអត្រាសិស្សស្រីខ្ពស់តែទឹកជាងសប្រុសអ្នកស្រីមីសែលអូបាម៉ាកំពុងធ្វើយុទ្ធនាការជំរុញកុមារីកម្ពុជាឲ្យទៅរៀនបន្ថែមទៀតកម្ពុជាទទួលស្វាគមន៍ដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីអាមេរិកពីថ្ងៃទី20ដល់ថ្ងៃទី22ខែមិនិនាឆ្នាំ2015នេះប៉ុន្តែមិនមែនបានន័យថាកម្ពុជាមិនមានការលើកទឹកចិត្តចំពោះការអប់រំកុមារីឡើយយើងស្ដាប់សេចក្ដីរាយការណ
ប្រធានាធិបតីអាមេរិកនៅប្រទេសកម្ពុជាពីថ្ងៃទី20ដល់ថ្ងៃទី22ខែមីនាឆ្នាំ2015ក្នុងយុទ្ធនាការជំរុញឱ្យកុមារីទៅរៀនឬហៅជាភាសាអង់គ្លេសថា Let Girls Learn យើងជាប្រជាពលរដ្ឋខ្មែរជាពិសេសជាយុវនារីហើយកុមារីខ្មែរស្រ្តីខ្មែរស្វាគមន៍ដល់កក់ក្តៅនៅវត្តមានការជួយមកដល់នៃលោកជំទាវពិសេសឧបមាខ្ញុំយល់ឃើញថាគឺជាឱកាសដ៏ល្អជាពេលវេលាដ៏មានសារៈសំខាន់ហើយជាសារមួយសម្រាប់ទៅជួនដល់រាជរដ្ឋាភិបាលដើម្បីឲ្យជួយកំពស់ស្រ្តីខ្លាំងទៅទៀតទៅលើវិស័យអប់រំជាពិសេសការអប់រំកុមារី តាមពិតទៅល្អពេកឯងប៉ុន្តែរឿងដែលសំខាន់ចង់និយាយថាយើងមិនមែនទៅតែធ្វើនៅពេលដែលលោកវិទ្យាប្រាក់អូបាម៉ាគាត់ជួយមកទេនេះជាការយល់ឃើញរបស់រដ្ឋលេខាធិការក្រសួងមហាផ្ទៃមួយរូបអ្នកស្រីជូប៊ុនអេងបន្ថែមកម្មវិធីរបស់លោកវិទ្យារបស់លោកប្រាក់អូបាម៉ានេះខ្ញុំតែមិនដឹងថាគឺជាការរំលឹកក៏ដូចជាដាស់តឿនសារជាថ្មីអញ្ចឹងខ្ញុំក៏ចង់និយាយថាមិនមែនយើងទៅតែចាប់ដើមធ្វើនៅពេលដែលលោកវិទ្យា
ពីសារអបបាដែលបានជួយមកទស្សនកិច្ចកម្ពុជានោះគាត់បានដឹងអំពីស្ថានភាពរបស់កុមារីនៅកម្ពុជាណាលោកនាយកប្រតិបត្តិនៃអង្គការសកម្មភាពសម្រាប់បឋមសិក្សានៅកម្ពុជាថ្លែងដូចនេះលោកហ៊ុនស៊ីមហ៊ុនបន្ត ការកន្លងមកយើងឃើញថានៅកម្ពុជារបស់យើងនេះវាមិនសូវកុមារីនោះវាបាត់បង់ឱកាសច្រើនក្នុងការចូលសាលារៀនហើយកាលណាតែគ្នាធំពេញវ័យចាប់ពីថ្នាក់ទី5ទី6ហ្នឹងមិនទាន់ស្អប់ធំស្អាតផងគាត់ត្រូវជាប់រវល់ការងារជួយគ្រូសាស្ត្រណាស់ទៀតហើយវាពាក់ព័ន្ធទៅនឹងប្រពៃណីរបស់កម្ពុជាទៀតក្នុងកន្លងមកហ្នឹងថាកូនស្រីមិនសូវមានឱកាសក្នុងការចូលរៀននេះ
អ្នកស្រីមួយសុខហួរនិយាយអំពីការផ្ដួចផ្ដើមឲ្យកុមារីទៅរៀន ឬ Let Girls Learn Initiative ការផ្ដល់កិត្តិយសនិងការបង្ហាញបន្ថែមទៅទៀតនៅចំពោះនៃគ្រួសារថាបិតាសហរដ្ឋអាមេរិកគឺតម្លៃនៅសារៈសំខាន់នៃការចាំបាច់នៃការទទួលបានការរៀនសូត្រដើម្បីជួយឲ្យកុមារីយើងឲ្យយុវជនរីយើងឲ្យខ្លាយទៅជាមេត្តាដែលចេះអក្សរដែលចេះអាចគ្រប់គ្រងថវិកាច្រើនរបស់គ្រួសារអាចការពារអាចយកព័ត៌មាននិងបច្ចេកទេសអ្វីដែលជាសុខភាពអ្វីដែលសុខុមាលភាពរបស់គ្រួសាររបស់ខ្លួន តាមពិតកម្ពុជាមានការជំរុញឲ្យកុមារីបានចូលរៀនរួចទៅហើយនេះបើយោងតាមអ្នកស្រីជូប៊ុនអេងអ្វីដែលយើងមានលើក្នុងផែនការរបស់កម្ពុជានឹងតាំងពីផែនការដើមឡើយសម្រាប់ក្រុមអប់រំយុវជននៅទីឡាយគាត់ដូចជាផែនការអភិវឌ្ឍជាតិយើងឃើញថាយើងបានបដោតជាសំខាន់ទៅលើការសិក្សារបស់កុមារី ឬមួយក៏ស្ត្រីនេះឯងពីព្រោះយើងគិតថាកន្លងមកយើងបានធ្វើការសិក្សាស្រាវជ្រាវយើងឃើញថាកុមារីឬមួយក៏ស្ត្រីហ្នឹងបានទទួលការសិក្សារៀនសូត្រហ្នឹងពីថ្នាក់បឋមសិក្សាបានច្រើនប៉ុន្តែដល់ពេលដែលយើងបានឡើងទៅមធ្យមសិក្សាកម្រិតលំនួយដែលយើងហៅថានិស្សិតឡៃឬមួយក៏វិទ្យាល័យហើយយើងថយចុះបន្តិចដល់ពេលដល់មហាវិទ្យាល័យយើងឃើញថាបាត់ស្ត្រីហ្នឹងកាន់តែច្រើន អរិទ្ធិណេះអ្វីដែលជាគោលការណ៍របស់រដ្ឋាភិបាលកម្ពុជាយើងបានដាក់គេហៅថាសន្ទុះក៏ដូចជាធ្វើការផ្ដោតទៅលើយុទ្ធសាស្ត្រដោយឡែកតែពាក់ព័ន្ធទៅនឹងការចូលរៀនរបស់ក្មេងស្រីឬកុមារីហ្នឹងរហូតដល់យើងចូលទៅក្នុងទិសដៅអភិវឌ្ឍន៍សហគមន៍ទីដើមលោកប្រធានអង្គការខេត្តប្រាប់អំពីកត្តាចម្បងនៃការបោះបង់ការសិក្សារបស់កុមារីកម្ពុជាបើយើងមើលតាមអត្រា ในการโจเรียนในที่ชนบทหนึ่งในที่กรงวิมีลักษณะครบเนี่ยทางที่จะแสดงในชนบทสักมันเติมมีโอกาสโจเรียนเตก็ปัจจัยตัวเลขได้ยังมือปีการโจเรียนคืออาจประมูลบานดาวเตอร์ 98%ได้โจเรียนปัจจัยบางยังมือในที่กรงยังเคยอัตราโจเรียนในสลาร์ร็อตนักเตี๋ยบาดเตี๋ยเชียงในชนบทสิบหัวในที่กรงนั่นคือเมย์เกโจเตอร์สลาร์ไอชน จะทำนายอัตราในการบ้องการศึกษาเจ้าเป็นนักศึกษาในที่กรงมันเสนอการบ้องมาในบ้องเชิญในชนบทมีกระตาเชิญในขนมกาบ้องนั้นหรือจำบันเดือดทางด้านกระหายท่าที่มุ้ยจะเลือกกระตาจีเพียบบักกุศลการเสร็จกิจกุศลคณะกุศลใครกรองนั้นคือวัดโอ๊กเตียงโยโกนั้นเติมเพื่อดำเนินโรคประจำนวนให้ตลอดมาเชื่อมบันทึกเสร็จ ឃើញថាកណាកុមារីកាន់តែធំគឺកាន់តែបាត់បង់ឱកាសដោយសារមានលុបលក្នុងការរកប្រាក់ចំណូលក្នុងគ្រួសារខ្លាំងមែនទែនប៉ុន្តែអ្នកស្រីជូប៊ុនអេងអះអាងអំពីការប្រែប្រួលក្នុងដំណើរលើកស្ទួយប្រជាជនភេទស្រីនៅកម្ពុជា យើងក៏បានឃើញដែរថាក្មេងស្រីឬកុមារីមានការប្រែប្រួលច្រើនដោយសារឥឡូវយើងក៏បានឃើញស្ត្រីដែលស្ថិតនៅក្នុងកម្រិតនៃឧត្តមសិក្សាឬមួយក៏ផ្នែកបច្ចេកទេសឬមួយក៏ផ្នែកជំនាញវិទ្យាសាស្ត្រហ្នឹងគឺឃើញមានស្ត្រីកាន់តែច្រើនហើយស្ត្រីយើងឃើញបច្ចុប្បន្ននេះមិនមែនគ្រាន់តែជាកុមារីឬក្មេងស្រីទេយើងឃើញថាស្ត្រីមួយចំនួនដែលគាត់បានរៀបអាពាហ៍ពិពាហ៍អីហើយក្រោយពីការរៀបអាពាហ៍ពិពាហ៍គាត់ អមរយៈប៉ុន្តែក្រោយមកទៀតឃើញគាត់លោតចូលទៅសាលាវិញអញ្ចឹងយើងឃើញថាមានការប្រែប្រួលច្រើននៅក្នុងការឲ្យតម្លៃទៅលើការសិក្សាអញ្ចឹងអ្នកស្រីមួយសុខហួរគូសបញ្ជាក់បន្ថែមខ្ញុំឃើញការប្រែប្រួលពីព្រោះលទ្ធផលចុងក្រោយនេះយើងឃើញថាអត្រានៃយុវវ័យរបស់យើងដែលបានបញ្ចប់ការសិក្សានៅបឋមសិក្សា មកជាសិក្សានិងឧត្តមសិក្សាបានខ្ពស់ជាងមុនហើយយើងឃើញថាស្ត្រីជាពិសេសយុវវ័យរបស់យើងបន្តការសិក្សារហូតដល់ឈានទៅដល់មានការងារធ្វើហើយអាចគ្រប់គ្រងជីវិតកូនៅដោយខ្លួនឯងហើយមានការងារនៅក្នុងក្រុមហ៊ុនការងារទោះបីជាការងារនោះតែឈ្នួលមិនទាន់បានគ្រប់គ្រាន់ក៏ដោយក៏ជាលទ្ធផលនៃការរៀនសូត្រដែរ
ហើយយើងឃើញថាអ្វីដែលជាគួរឲ្យចាប់អារម្មណ៍ពីនោះគឺឃើញថាគួរយុវវ័យរបស់យើងយកប្រព័ន្ធព័ត៌មានសង្គមយកមកប្រកាសយកមកដើម្បីបញ្ចេញមតិនេះខ្ញុំឃើញថាជាការវិជ្ជមានបាទប៉ុន្តែទោះបីយ៉ាងណាយើងក៏នៅតែមើលឃើញថានៅមានស្ត្រីឬមួយក៏ក្មេងស្រីជាច្រើនដែលមិនបានរៀនបានវិញដែរហើយគាត់បានឈប់ เรียนโดยเมื่อกับอาการศึกษาของគាត់ដើម្បីលោតចូលទៅក្នុងទីសាការងារបាទជាមួយគ្នានេះដែរគាត់ខ្ញុំមានការព្រួយបារម្ភទៅលើការបំភ្លេចយើងបំភ្លេចនរណាយើងបំភ្លេចកុមារីយើងនៅឯជនបទអច្ឆរិយាយើងបំភ្លេចកុមារីដូចជានៅសំឡូតជាដើមណាយើងបំភ្លេចកុមារីជនជាតិភាគដើមរបស់យើងហើយជាមួយគ្នានេះដែរយើងក៏ត្រូវតែបញ្ចប់ កុំអោយកុមារីយុវវ័យរបស់យើងប្រឈមមុខនឹងការបាត់បង់ការសិក្សាដោយសារការបាត់បង់ដីធ្លីដោយសារការបាត់បង់ឯកសារលោកហិនស៊ីហ៊ុននិយាយអំពីជំនួយរបស់អាមេរិកដែលអង្គការខេតបានទទួលក្នុងការជួយកុមារីនៅតាមខេត្តឲ្យបានចូលរៀន ក្រុមមកក៏គេបង្កើតឈ្មោះទទួលលុយពីUSAID ខាងសហរដ្ឋអំរិកហើយមានគម្រោងពីរដែលយើងកំពុងដែលយើងបានធ្វើអន្តរកម្មកន្លងមកហ្នឹងគឺមានគម្រោងឯកបេកមួយហើយនិងគម្រោងSDVT អាស៊ុនសុខាវិវិនសិនប្រូជេកតទៅនឹងការជួយកម្លាំងបានចូលរៀនណាបាទកុំឲ្យកុមារបោះបង់ការសិក្សាចោលបាទហើយអន្តរកម្មហ្នឹងយើងធ្វើមានប្រសិទ្ធភាពណាស់នៅកម្ពុជាបាទត្រូវឱកាសឲ្យកុមារីជាច្រើនបានចូលរៀនឡើងវិញទេច្រើនគឺនៅតំបន់តាមខេត្តជាព
ងអន្តរាគមន៍នៅតាមខេត្តនោះចំពោះរដ្ឋលេខាធិការក្រសួងមហាផ្ទៃកម្ពុជាអត្រាសិស្សស្រីនៅទីនេះគឺខ្ពស់អ្នកស្រីជួបុនអេងតាមខ្ញុំយល់អានេះជាមតិរបស់ខ្ញុំណាមិនមែនជាការសន្និដ្ឋានផ្នែកជាតិអីទេខ្ញុំគ្រាន់តែចង់ជម្រាបថាបើនិយាយពីការវៃតម្លៃនៅក្នុងឋានៈតំបន់ក៏ដូចជាក្នុងពិភពលោកកម្ពុជាយើងមិនមែនស្ថិតនៅក្នុងចំណាត់ឋានៈទីទេនៅក្នុងចំណោមស្រីក្មេងស្រីឬមួយក៏កុមារដែលបានចូលរៀននោះចាអញ្ចឹងខ្ញុំមិនដឹងថាក្នុងកសែតភ្នែករបស់អ្នកមើលពីខាងក្រៅមកជាពិសេសសហរដ្ឋអាមេរិកឬមួយក៏ប្រទេសដែលជឿនលឿនគាត់មើលឃើញថានៅមានការយឺតយ៉ាវឬមួយក៏ទៀតជាងគេយ៉ាងណាទៅប៉ុន្តែចំពោះយើងយើងចង់និយាយថាជាបណ្ដាយើងអត់មានថយក្រោយទេគឺទិន្នន័យរបស់យើងគឺវាទៅមុខបើនិយាយពីអត្រាយើងឃើញថាវាខ្ពស់ប៉ុន្តែទោះបីយ៉ាងណាក៏យើងនៅតែមើលឃើញថាមានក្មេងស្រីឬមួយក៏កុមារទូទៅហ្នឹងគឺអាចមានអ្នកដែលបោះបង់ការសិក្សាឬមួយក៏មិនបានចូលរៀនមួយចំនួនដែរប៉ុន្តែរាជរដ្ឋាភិបាលយើងនឹងដឹងហើយថាបានខិតខំដាក់បញ្ចូលកម្មវិធីសិក្សាហ្នឹងចំបីតែក្មេងពិការរហូតដល់ឆ្នាក់កូនឆ្លងឬពិការភ្នែកក៏នៅតែបានរៀនសូត្រដែរអញ្ចឹងនេះគឺជាកិច្ចខិតខំប្រឹងប្រែងមួយហើយដែលយើងមានគេហៅថាយុទ្ធសាស្ត្រដែលពាក់ព័ន្ធទៅនឹងកម្មជ្រាប gender ហ្នឹងគឺយើងបានធ្វើយ៉ាងសកម្មតែដោយសារយើងគិតថានៅមិនទាន់គ្រប់គ្រាន់នឹងហើយបានជាយើងខំប្រឹងធ្វើប៉ុន្តែមិនមានន័យថាយើងមិនបានធ្វើឬយើងលះបង់ការតាំងចិត្តឬក៏ការបដិញ្ញាចិត្តអីទេគឺយើងនៅតែព្យាយាមធ្វើយ៉ាងម៉េចឲ្យចំនួនយើងមិនគិតតែក្មេងស្រីទេយើងចង់ឲ្យកុមារទាំងអស់ទាំងបីតែកុមារាក៏ដោយកុមារីក៏ដោយគឺទទួលបានការសិក្សាឲ្យដូចគ្នាដែរអ្នកតំណាងរាស្ត្រមួយសុខហួរដែលជាអតីតរដ្ឋមន្ត្រីក្រសួងកិច្ចការនារីកម្ពុជាផងពន្យល់អំពីផលប្រយោជន៍នៃការអប់រំចំពោះកុមារីតែបើគេគិតពីការស្រាវជ្រាវពីខ្លួននៅទូទាំងសកលលោកឃើញថាបើសិនជាមាតាចេះអសរស្ត្រីយើងចេះអសរនឹងកាត់បន្ថយការស្លាប់ប្រទេសឆ្លងទន្លេទៅដល់2-3ដងហើយបើសិនជាស្ត្រីយើងជាមាតាដែលចេះអសរអាចធ្វើឲ្យកុមាររបស់យើងអាចរស់លើកទី5ឆ្នាំបានមានវាសនាខ្ពស់ជាងនឹងចា៎គឺទីការអប់រំរបស់មាតាគឺតាំងពីនៅយុវវ័យតាំងពីនៅកុមារភាពទើបអាចស្រត់ឆុងក្នុងទួលនីតិជាមាតាជាមាតាមួយដែលអាចមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការថែរក្សានិងផ្ដល់ជីវិតដ៏មានគុណភាពជូនទៅដល់គ្រួសារកូនកូនចា៎អ្នកស្រីប៊ុនរ៉ានីហ៊ុនសែនភរិយាលោកនាយករដ្ឋមន្ត្រីកម្ពុជាបានជូនភ្ញៀវទៅមើលសាលារៀនក្នុងខេត្តសៀមរាបដោយមានរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាកម្ពុជាអមដំណើរស្ថិតិរបស់ក្រសួងបង្ហាញថា
ពីមតីដល់វិទ្យាល័យមាន 48.8% ពីម៉ោង 7 ដល់ម៉ោង 8 សេនឌីណាសូមបន្តរៀបរាប់អំពីសង្គ្រាមកូរ៉េកាលពីឆ្នាំ 1950 ដល់ឆ្នាំ 1953 ដោយសូមលើកឡើងអំពីអន្តរាគមន៍របស់ចិនកុម្មុយនីដើម្បីជួយកូរ៉េខាងជើងសូមជាស្ដាប់ដូចតទៅ នៅខែមិថុនាឆ្នាំ 1950នៅក្នុងពេលដែលសហភាពសូវៀតធ្វើពហិការមិនចូលរួមប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តសេចក្តីសម្រេចឲ្យប្រទេសជាសមាជិកធ្វើអន្តរាគមន៍យោធាជួយដល់កូរ៉េខាងត្បូងដែលកំពុងតែទទួលរងនឹងការឈ្លានពានពីសំណាក់កូរ៉េខាងជើងនៅក្នុងចំណោមប្រទេសចំនួន14ដែលបានសម្រេចចូលរួមជាមួយអាមេរិកដើម្បីបញ្ជូនទ័ពទៅកាន់ឧបទ្វីបកូរ៉េគេឃើញមានប្រទេសលោកខាងលិចដូចជាបារាំង អង់គ្លេសកាណាដានិងអូស្ត្រាលីជាដើមហើយនៅក្នុងតំបន់អាស៊ីគេឃើញមានប្រទេសទីគឺហ្វីលីពីននៅប្រទេសថៃនេះជារួមគឺសុទ្ធសឹងតែជាប្រទេសដែលស្ថិតនៅក្នុងប្លុកសេរីជាមួយនឹងសហរដ្ឋអាមេរិកគឺជាសរុបកងកម្លាំងរបស់អង្គការសហប្រជាជាតិដែលចូលរួមនៅក្នុងប្រតិបត្តិការនៅកូរ៉េមានចំនួនប្រមាណជា 30,000នាក់ហើយត្រូវដាក់ឲ្យស្ថិតនៅក្រោមបញ្ជីរបស់មេតុបអាមេរិកគឺអដាមស្នេយ៍ឌូក្លាស់ម៉ាកាតូរដែលនៅពេលនោះ គឺជាមេបញ្ជាការកងទ័ពអាមេរិកប្រចាំប្រទេសជប៉ុននៅក្នុងពេលដែលអង្គការសហប្រជាជាតិកំពុងតែប្រម៉ាយប្រមូលកម្លាំងទ័ពអដាមស្នេយ៍ឌូក្លាស់ម៉ាកាតូរបានបញ្ជូនកងទ័ពអាមេរិក4កងពលដែលកំពុងប្រចាំការនៅមូលដ្ឋានទ័ពនៅក្នុងប្រទេសជប៉ុនឲ្យទៅជួយកងទ័ពកូរ៉េខាងត្បូងដើម្បីការពារទីតាំងចុងក្រោយគឺទីក្រុងប៊ូសានដែលកំពុងតែស្ថិតនៅក្រោមការឡោមព័ទ្ធរបស់កងទ័ពកូរ៉េខាងជើង ថ្មីត្បិតតែមានចំនួនទ័ពតិចជាងអាមេរិកនិងកូរ៉េខាងត្បូងបានទទួលជោគជ័យក្នុងការការពារក្រុងប៊ូសានមិនឲ្យធ្លាក់ក្នុងដៃកូរ៉េខាងជើងក៏ប៉ុន្តែជោគជ័យនេះបានមកដល់ចំណាត់អាយុជីវិតទាហានយ៉ាងច្រើនសន្ធឹកសន្ធាប់នៅថ្ងៃទី 15 ខែកញ្ញាឆ្នាំ 1950នៅក្នុងពេលដែលកងទ័ពកូរ៉េខាងជើងកំពុងតែជាប់ដៃនៅក្នុងសមរភូមិនៅឯប៊ូសានដែលនៅចុងខាងជើងឧបទ្វីបកូរ៉េអដាមស្នេយ៍ម៉ាកាតូរបានបញ្ជូនទាហាន 40,000នាក់ រួមជាមួយនឹងទាហានកូរ៉េខាងត្បូងជាង8ពាន់នាក់ឲ្យធ្វើដំណើរតាមនីយាបើកការវាលុកចូលតាមកំពង់ផែក្រុងអ៊ីនឆុនដើម្បីកាត់ផ្តាច់ផ្លូវដឹកជញ្ជូនផោភីនិងតបជាមួយរបស់កូរ៉េខាងជើងជោគជ័យរបស់កងទ័ពអាមេរិកនៅអ៊ីនឆុនបានធ្វើឲ្យកងទ័ពកូរ៉េខាងជើងធ្លាក់ចុះទន់ខ្សោយយ៉ាងខ្លាំងហើយបូករួមជាមួយនឹងការវាយបកយ៉ាងគំហុកពីសំណាក់សហរដ្ឋអាមេរិកនៅឯសមរភូមិប៊ូសានលោកផងកងទ័ពកូរ៉េខាងជើងក
ចូលទៅក្នុងទឹកដីកូរ៉េខាងជើងវិញនៅថ្ងៃទី28ខែកញ្ញាកងទ័ពអាមេរិកនិងកូរ៉េខាងត្បូងបានវាយដណ្ដើមកាន់កាប់រដ្ឋធានីសេអ៊ូលហើយកូរ៉េខាងត្បូងក៏ត្រូវបានរំដោះពីកូរ៉េខាងជើងមកវិញបានទាំងស្រុងក៏ប៉ុន្តែអាមេរិកមិនចង់បញ្ឈប់តែត្រឹមនេះទេដល់នៅពេលនោះរដ្ឋាភិបាលរបស់លោកហេរីធូម៉ាន់ចង់ជ្រៀតក្នុងពេលកងទ័ពកូរ៉េខាងជើងកំពុងតែធ្លាក់ចុះទន់ខ្សោយបើកាំងវីលុក សម្ដេចដូរំលំរបបកុម្មុយនីស្នើចុងយ៉ាងឲ្យបងរួមបងរួមឧបទ្វីបកូរ៉េមកជាប្រទេសតែមួយឡើងវិញនៅក្រោមការដឹកនាំរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងដែលជាសហព័ន្ធមិត្តរបស់អាមេរិកនៅថ្ងៃទី1ខែតុលាឆ្នាំ1991នៅពេលដែលកងទ័ពអាមេរិកនិងកូរ៉េខាងត្បូងវាយលុកឆ្លងខ្សែស្របទី31ចូលឈ្លានពានកូរ៉េខាងជើងស្តាលីនបានផ្ញើទេលេក្រាមទៅម៉ាស៊ីតុងនិងជូអិនឡាយស្នើសុំឲ្យចិនបញ្ជូនទ័ពទៅជួយកូរ៉េខា
ែថាកងទ័ពសូវៀតនឹងមិនចូលធ្វើអន្តរាគមន៍ដោយផ្ទាល់នៅក្នុងសង្គ្រាមនេះទេ
ក្រៅពីបានប្រជុំជជែកគ្នាអរិយាពីជាច្រើនថ្ងៃមេដឹកនាំបកគុំនិសចិនក៏បានឯកភាពគ្នាថាទឹកដីកូរ៉េខាងជើងគឺជាតំបន់ទ្រនាប់ដ៏សំខាន់មួយសម្រាប់ការពារប្រទេសចិនពីការគម្រាមកំហែងរបស់អាមេរិករដ្ឋសន្តិបាលកូរ៉េខាងជើងត្រូវអាមេរិកវាយដណ្ដើមកាន់កាប់បានកងទ័ពអាមេរិកនិងអាចមានវត្តមាននៅព្រំដែនចិនហើយក្នុងជំហានបន្ទាប់មកទៀតគឺទឹកដីចិនដែលអាចនឹងត្រូវប្រឈមមុខនឹងការឈ្លានពានពីសំណាក់សហរដ្ឋអាមេ
ទៅកាន់តំបន់ព្រំដែនជាប់ជាមួយនឹងប្រទេសកូរ៉េខាងជើងនៅថ្ងៃទី15ខែតុលាឆ្នាំ1993ហើយថ្ងៃដដែលនោះកងទ័ពចិនដែលមកស៊ីតុងហៅថាជាកងទ័ពស្ម័គ្រចិត្តហើយមានចំនួនប្រមាណជា13ម៉ឺននាក់ក៏បានឆ្លងទន្លេយ៉ាឡូដែលជាខ្សែទឹកបែងចែកព្រំដែនរវាងចិននិងកូរ៉េខាងជើងបួនថ្ងៃក្រោយមកគឺនៅថ្ងៃទី28ខែតុលា កងទ័ពចិនក៏បានចាប់ផ្ដើមបើកការវាយប្រហារទៅលើកងទ័ពកូរ៉េខាងត្បូងក្នុងកងកម្លាំងអាមេរិកដែលស្ថិតនៅក្បែរព្រំដែនចិន-កូរ៉េនៅក្នុងរយៈពេល2ខែបន្តបន្តមកទៀតកងទ័ពអាមេរិកបានមិនសូវស្គាល់កងទ័ពចិនហើយព្រមទាំងមើលស្រាលចិនផងនោះក៏ត្រូវទទួលបរាជ័យជាបន្តបន្ទាប់នៅស្ទើរតែគ្រប់សមរភូមិហើយបង្រួមជាមួយនឹងការចូលមកដល់នៃរដូវរងាដែលសេតុណ្ហភាពចុះត្រជាក់ក្រោមសុនអង្សាផងនោះ ទីហានអាមេរិកបានបានត្រៀមខ្លួនសម្រាប់សមរភូមិនៅក្នុងរដូវត្រជាក់ក៏ចាប់ដើមធ្លាក់ចុះទុនខ្សោយហើយត្រូវបង្ខំចិត្តយីដកថយឆ្ពោះទៅកាន់ខ្សែស្របទី38វិញទឹកត្រឹមថ្ងៃទី5ធ្នូក្រុមជួងយ៉ាងត្រូវបានចិនវៀតណាមកាន់កាប់ហើយនៅពាក់កណ្ដាលខែធ្នូកងទ័ពអាមេរិកនិងសហព័ន្ធអាមេរិកក៏បានដកថយចេញពីកូរ៉េខាងជើងឆ្លងខ្សែស្របទី31វិលត្រឡប់ចូលទៅក្នុងទឹកដីកូរ៉េខាងត្បូងវិញ នៅឯទីក្រុងញូវយ៉កក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានបើកកិច្ចប្រជុំដែលមានវត្តមានគណៈប្រតិភូពិសេសរបស់ចិនដើម្បីព្យាយាមស្វែងរកដំណោះស្រាយបញ្ចប់សង្គ្រាមកូរ៉េក៏ប៉ុន្តែនៅពេលនោះគឺដល់វេនចិនវិញម្ដងដែលមិនចង់បញ្ចប់សង្គ្រាមនៅត្រឹមខ្សែស្របទី31ចិនបានយល់ថាខ្លួនកំពុងតែមានប្រៀបលើកងទ័ពអាមេរិកក៏ចាប់ផ្ដើមមានគំនិតចង់បន្តវាយលុកចូលឈ្លានពានទៅលើកូរ៉េខាងត្បូង ដើម្បីឈ្មោះទៅបង្រួបបង្រួមកូរ៉េដាក់ឲ្យឋិតនឹងក្រោមការដឹកនាំរបស់រដ្ឋាភិបាលកុម្មុយនីស្តដឹកនាំដោយគីមអ៊ីលសុងចិនបានបដិសេធមិនទទួលយកបទចម្បាញ់ដែលស្នើឡើងដោយអង្គការសហប្រជាជាតិហើយក៏បានបើកការវាយលុកឆ្លងខ្សែស្របទី31រហូតវាយកបានក្រុងសេអ៊ូលនៅថ្ងៃទី4ខែមករាឆ្នាំ1994ប្រជុំមុខនឹងបរាជ័យនេះ មេដឹកនាំអាមេរិកក៏បានចាប់ផ្ដើមគិតគូរពិចារណាចង់បើកធ្វើសង្គ្រាមទៅលើចិនដោយពេញទំហឹងពោលគឺធ្វើការវាយប្រហារទៅលើទឹកដីចិនដោយផ្ទាល់ដោយមិនមែនកម្រិតសមរភូមិនៅត្រឹមតែក្នុងឧបទ្វីបកូរ៉េដូចដែលគេធ្វើនាពេលកន្លងមកក៏ប៉ុន្តែគ្រប់គ្នាសុទ្ធតែដឹងថាចិនគឺជាសហព័ន្ធមិត្តរបស់សហភាពសូវៀតដូច្នេះប្រសិនបើអាមេរិកប្រកាសសង្គ្រាមលើចិនសហភាពសូវៀតក៏ប្រហែលជានឹងចូលមកជួយចិនហើយដល់នៅពេលនោះ ជូនដំណឹងវិទ្យុបារាំងអន្តរជាតិAFP ត្រូវការជ្រើសរើសនិពន្ធនាយកមួយរូបក្រុមការគ្រប់គ្រងរបស់អគ្គនាយកនៃស្ថានីយវិទ្យុAFP នៅភ្នំពេញប្រទេសកម្ពុជានិពន្ធនាយករូបនេះជាអ្នកទទួលខុសត្រូវចំពោះការអនុវត្តបន្ទាត់វិចារណកថាឯករាជ្យនិងអព្យាក្រឹតកិច្ចការដែលនឹងត្រូវបំពេញរួមមានគ្រប់គ្រងនិងដឹកនាំក្រុមអ្នកសារព័ត៌មានតេតងជាមួយនិពន្ធនាយកនិងក្រុមការងារនៅទីក្រុងប៉ារីសប្រទេសបារាំង កំណត់មានទីកាប្រធានបទនិងមុំនៃព័ត៌មានដែលត្រូវផ្សព្វផ្សាយសរសេរអត្ថបទវិភាគឬទស្សនៈបេតកាពាក់ព័ន្ធជាពិសេសនិងបច្ចុប្បន្នភាពខ្មែរតំណាងវិទ្យុAFE នៅលើវេទិកាសាធារណៈនៅក្នុងប្រទេសកម្ពុជាបេក្ខជនឬបេក្ខនារីសម្រាប់តួនាទីនេះត្រូវមានសញ្ញាបត្រឧត្តមសិក្សាផ្នែកសារព័ត៌មានធ្លាប់កាន់តំណែងជានិពន្ធនាយកយ៉ាងតិច 5 ឆ្នាំផ្នែកប្រព័ន្ធផ្សព្វផ្សាយវិទ្យុឬទូរទស្សន៍បទពិសោធន៍នឹងទេពកោសល្យខាងដឹកនាំមនុស្ស មានទឹកដៃនិងថ្វីមាត់ខាងប្រើប្រាស់ភាសាខ្មែរពូកែភាសាបារាំងនិងភាសាអង់គ្លេសស្វាត់ស្វាញក្នុងការងារនិងចូលចិត្តធ្វើការងារជាក្រុមប្រកបដោយគំនិតផ្តួចផ្តើមនិងធម្មភាព
Tom Anjay mặc đạp việc đại chọc chú mùi nơi CV nâng lịch khách sở xe chia phía sạc máy nơi tì xin nạc cao vì sự bà răng EFV ở kia Canada chọn tìm một phê mùi play pre-mini vũng Phnom Penh rư tam email marketing@efvcambodia.com ở bàn môn thang ngay tìm một phê prăm pi mì nếch nằm pi bòn đạp prăm. Bọn đồng nhiên bàn thang xôm tẹt tông lê tù rơ sắp xôn 88 លោកលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង។